ដំណឹងលោកអាចារ្យអាណវត្ថុខ្ញុំបានតិនពីមានផ្ទះមួយល្វែងស្ថិតនៅខាងលិចភ្នំសនេរុជាប់នឹងព្រៃហេមពៀនលក្ខណៈអំណោយផលដែលគួរឲ្យចាប់អារម្មណ៍នោះគឺថ្មីត្បិតទៅនៅជ័យក្រុងបន្តិចមែនតែមិនអប់សុខទេព្រោះរៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យលោកអ្នកនឹងជួបជាមួយការសម្ដែងតូប្លែកៗពីប្រែទាំង12ពួកនិងមានការចូលរួមទស្សនាយ៉ាងកុះកោពីព្រីប្រែអបហើយជាង 5,000 ប្រភេទដែលញ៉ាំងឲ្យបរិយាកាសកាន់តែសប្បាយរីករាយរន្ធត់ញាក់សាច់បាទលោកអ្នកនាងចាប់អារម្មណ៍និងចង់ដឹងព័ត៌មានលម្អិតសូមចូលទៅកាន់គេហទំព័រ www.dampo.com.kh សូមបញ្ជាក់ប្រកាសលក់80ឆ្នាំហើយតែអត់ទាន់មានអតិថិជនណាចាប់អារម្មណ៍ទេបាទដំណឹងលោកអាចារ្យអនវត្ថុខ្ញុំបានតិនពីមានផ្ទះមួយល្វែងស្ថិតនៅខាងលិចភ្នំសនេរុជាប់នឹងព្រៃហេមពៀនលក្ខណៈអំណោយផលដែលគួរឲ្យចាប់អារម្មណ៍នោះគឺថ្មីត្បិតទៅនៅជ័យក្រុងបន្តិចមែនតែមិនអប់សុខទេព្រោះរៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យលោកអ្នកនឹងជួបជាមួយការសម្ដែងតូប្លែកៗពីប្រែទាំង12ពួកនិងមានការចូលរួមទស្សនាយ៉ាងកុះកោពីព្រីប្រែអបហើយជាង 5,000 ប្រភេទដែលញ៉ាំងឲ្យបរិយាកាសកាន់តែសប្បាយរីករាយរន្ធត់ញាក់សាច់បាទលោកអ្នកនាងចាប់អារម្មណ៍និងចង់ដឹងព័ត៌មានលម្អិតសូមចូលទៅកាន់គេហទំព័រ www.dampo.com.kh សូមបញ្ជាក់ប្រកាសលក់80ឆ្នាំហើយតែអត់ទាន់មានអតិថិជនណាចាប់អារម្មណ៍ទេបាទដំណឹងលោកអាចារ្យអនវត្ថុខ្ញុំបានតិនពីមានផ្ទះមួយល្វែងស្ថិតនៅខាងលិចភ្នំសនេរុជាប់នឹងព្រៃហេមពៀនលក្ខណៈអំណោយផលដែលគួរឲ្យចាប់អារម្មណ៍នោះគឺថ្មីត្បិតទៅនៅជ័យក្រុងបន្តិចមែនតែមិនអប់សុខទេព្រោះរៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យលោកអ្នកនឹងជួបជាមួយការសម្ដែងតូប្លែកៗពីប្រែទាំង12ពួកនិងមានការចូលរួមទស្សនាយ៉ាងកុះកោពីព្រីប្រែអបហើយជាង 5,000 ប្រភេទដែលញ៉ាំងឲ្យបរិយាកាសកាន់តែសប្បាយរីករាយរន្ធត់ញាក់សាច់បាទលោកអ្នកនាងចាប់អារម្មណ៍និងចង់ដឹងព័ត៌មានលម្អិតសូមចូលទៅកាន់គេហទំព័រ www.dampo.com.kh សូមបញ្ជាក់ប្រកាសលក់80ឆ្នាំហើយតែអត់ទាន់មានអតិថិជនណាចាប់អារម្មណ៍ទេបាទ